គាត់បងចាញ់អូចង់អ្ហែងគាត់ថាខ្ញុំនិយាយមែនតែនមែនអត់អីខ្ញុំនិយាយអត់បានទេខ្ញុំលេងប៉ះទេអត់អីទេបើខ្ញុំច្រឡក់មាត់ខ្ញុំនិយាយលេងជាមួយបងឯងលេងបានអញ្ចឹងអូខេខ្ញុំក៏លេងច្រឡក់រោដែរខ្ញុំទុកថាប្អូនសុំទោសខ្ញុំក៏លេងច្រឡក់ទៀតដែរវាមិនតែមនុស្សយើងនៅសុខសុខទៅទាត់គេចាញ់នេះមកគេរឿងអីខ្ញុំឆ្ងល់ដែរខ្ញុំឡាយ bingo 4 5ឆ្នាំហើយខ្ញុំឡាយតែប៉ុណ្ណឹងឯងខ្ញុំខ្មាស់ស្អីគេឥឡូវសួរអ្នកក្នុង bingo មើលគាត់ខ្ញុំប្រហែលឆ្នាំហើយម៉ែរត់ហើយម៉ែរត់ស្គាល់បងនៅអីហើយសួរស្គាល់បងនៅអុយលោកមិនបានចឹងខ្ញុំឡាយ bingo តាំងពី level ទូចទូចទាំងអស់គ្នាខ្ញុំ brand នឹង5 6ឯកគេសួរគួរយីប៉ាក់គេស្គាល់យីប៉ាក់ខ្ញុំស្គាល់គេអត់ខ្ញុំបានយំទេភ្នែកខ្ញុំផឹកស្រាថ្នាំខ្ញុំហើមអូនស្គាល់យីប៉ាក់គេសួរថាស្គាល់បងអត់នៅអូនស្គាល់អូនស្គាល់តែអូនផឹកសិនមើលអូនតាយូយូដូចធ្លាប់ស្គាល់នៅក្រៅហូខ្ញុំស្គាល់ឯងនៅក្រៅទៀតបងសុបិនណាខ្លាចណាពីមុនហ្នឹងនិយាយលេងជាមួយក៏បានអីក៏បានឥឡូវខ្លាចនិយាយតិចតួចធ្វើឯងខឹងទៅឯងងោបងស្គាល់តាំងពីមិនទាន់ចេះលេងប៊ីនណាស្គាល់តាំងតាប់លេងប៊ីងកោដបងអត់ចេះលេងប៊ីនណាខ្ញុំមិនដឹងទេខ្ញុំអត់បាននិយាយអីចាខ្ញុំហត់ខ្ញុំពួកទៅឥឡូវមកធ្វើឯងណាតាំងពីមានអ្នកស្គាល់ច្រើនមកបាន account 3មានអ្នកចូលចិត្តមានអ្នករាប់អានច្រើនធ្វើឯងណាអត់មានតែណាត្រូវមើលខ្ញុំដល់ស្មានណាត្រូវមើលដែលខ្ញុំបិទ live ខលគាត់អើខលគាត់ឲ្យខ្ញុំបញ្ចូលឈ្មោះនឹងក្រៅម្ដងអត់ទេលេសម្លាញ់ចំឯដោះវាខខ្ញុំមានអារម្មណ៍ថាខ្ញុំពិបាកខ្លាំងណាបាក់ខ្លាំងអត់មានរស់ស៊ីរស់អីណាចង់ឲ្យខ្ញុំទៅដុតតប